ដែលមានទីតាំងនៅក្នុងខេត្តកំពង់ចាមនិងខេត្តកំពង់ចាមនិងមានទីតាំងនៅក្នុងខេត្តកំពង់ចាមនិងខេត្តកំពង់ចាមនិងមានទីតាំងនៅក្នុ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 ងខេត្តកំពង់ចាមនិងមានទីតាំងន
Vietnam Express បានកែច្នៃរថយន្តក្រុងចាស់ៗឲ្យក្លាយទៅជាបន្ទប់គេងបែបទំនើបបែបឡានក្រុងមានឈ្មោះថា Hotel Bus ដំបូងគេនៅតំបន់អាស៊ីសម្រាប់ជាជំរើសរបស់អតិថិជនក្នុងការស្នាក់នៅក្នុងរីសតរបស់លោក អ្នកញ៉ាស់ស្ថាបនិកឧស្យានបោះតង់គិរីរំបានបង្ហោះសារនៅលើបណ្ដាញសង្គមកាលពីថ្ងៃសៅរ៍កន្លងទៅថាលោកតែងតែស្ដាយហើយបារម្ភថាតើរថយន្តក្រុងចាស់ៗគួរយកទៅណាហើយតើគួរប្រើឡានក្រុងចាស់ជាប្រយោជន៍បែបណាហើយធ្វើយ៉ាងណាអាចជួយដល់បរិស្ថានបាន ជាមួយគ្នានោះលោកចាំបានថាកាលដល់ពីឆ្នាំមុនក្រុមហ៊ុនវិរៈវុនធំជាក្រុមហ៊ុនដំបូងគេបង្អស់ដែលលោកបានបង្កើតរថយន្តក្រេកេងហើយបានដាក់ឈ្មោះថា Hotel Bus សម្រាប់ផ្ដល់សេវាកម្មដឹកជញ្ជូនអតិថិជនពេលរាត្រីហើយបន្តអភិវឌ្ឍរហូតមកដល់ពេលបច្ចុប្បន្ននៅញ៉ាបានបន្ថែមយ៉ាងដូចនេះថាថ្ងៃនេះដែរខ្ញុំបានសម្រេចចិត្តកែប្រែឡានក្រុងចាស់ៗឲ្យក្លាយទៅជាបន្ទប់គេងបែបទំនើបសម្រាប់អតិថិជនដែលតែងតែគ្រប់គ្រងស្នាក់នៅរីសតរបស់ខ្ញុំហើយក៏ជាបន្ទប់គេងទំនើបបែបឡានក្រុងដំបូងគេបង្អស់នៅតំបន់អាស៊ីបន្ទប់គេងនេះក៏នៅតែមានឈ្មោះថា Hotel Bus ដដែលមោទនភាពដែលបានធ្វើឲ្យថ្មីដើម្បីវិស័យទេសចរណ៍កម្ពុជា គូបញ្ជាក់ថាបន្ទប់គេងបែបទំនើបបែបឡានក្រុង Hotel Bus នេះគឺមានតែមួយគត់ស្ថិតនៅឧស្យានបោះតង់គិរីរម្យ Camping Park និងបានបើកដំណើរការជាផ្លូវការហើយ ឧស្យានបោះតង់គិរីរម្យ Resort មានទេសភាពព្រៃភ្នំស្អាតមានប្លង់ថតរូបរាប់ពាន់មានបន្ទប់ទឹកស្អាតទឹកក្តៅទឹកត្រជាក់ភោជនីយដ្ឋានលក់អាហារទាំងបីពេលហាងកាហ្វេ Mini Mart ព្រមទាំងមាន Wi-Fi ល្បឿនលឿនភ្ជាប់ដោយសេរីផងដែរ ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ